ดำเนียงปันจังในเลิกสวยบีใสดำไล่เตะจอทะเวตีด
ខ្ញុំមានកន្លែងមួយចង់បងហើយអ្នកឲ្យស្គាល់មិនមែននៅឆ្ងាយដែលយើងមិនអាចទៅដល់គឺជាទឹកដីដ៏អស្ចារ្យអ្នកមិនដែលឃើញពីមុនមកតចាំខ្ញុំនាំអ្នកទៅប្រាសាទអង្គរយើងធ្វើដំណើរឆ្ពោះទៅប្រទេសកម្ពុជាអាចឆាយរយៈវត្ថុទី7នឹងយើងនៅចិនគ្នាតែមើលបែតេក៏ផនពិភពលោកប្រាសាទព្រះវិហារអ្នកនឹងសរសើរអស្ចារ្យណាកម្ពុជាស្វាគមន៍មកកម្ពុជាទាំងដីបបែងបរោខ្មែរជាក្របពេញនៃទ្វីបអាស៊ីអាគ្នេយ៍ធនធានធម្មជាតិដ៏ស្រងត្រកាលយើងមានបេះដូងដ៏ស្មុគស្មាញដែលញ៉ាំងនឹងកិត្តានេះជាឋានសួគ៌អូហមានរាប់រយលានជាតិសាំងជាច្រើនហូហាយជាប់ចិនជាប់ស្នែនៅលើទឹកដីមួយនេះពួកគេមកលេងប្រាសាទដង្កវត្តក្រុមក្រុមគ្នាឃើញតែអស្ចារ្យយ៉ាងណាកម្ពុជាWelcome to Cambodia. Welcome to Cambodia. ទឹកដីបបែងបរោខ្មែរជាក្របពេញនៃទ្វីបអាស៊ីអាគ្នេយ៍ភ្នំពេញជារាជធានីដ៏ស្រស់ស្អាតគឺជាបេះដូងនៃប្រទេសដែលអ្នកនឹងកត់ថានេះជាឋានសួគ៌ចង់បងហើយអ្នកឲ្យស្គាល់ខ្ញុំភ្នាល់ថាអ្នកពិតជាមិនចង់ទៅវិញទេអាចារ្យវត្ថុទី7នឹងយើងនៅចិនគ្នាអ្នកនឹងសរសើរអស្ចារ្យណាស់កម្ពុជាអ្នកនឹងសរសើរអស្ចារ្យណាស់កម្ពុជាអ្នកនឹងសរសើរចាណាកម្ពុជាA magical scene, it's a new place, a kingdom of wonder, where temples smile and rivers thunder. It's a new place, a rising star, a kingdom of wonder, Cambodia. Cambodia.Discover the light, a blessing of gold, enchanting its night. It's an adventure, a kingdom of wonder, a magical spell you've fallen under. It's a new place, a rising star, a kingdom of wonder, Cambodia.
Cambodia, a kingdom of wonder. Cambodia.
trốn vợ nhưng đã từ một con to nơi không về nhóm trời ca nẹt con đó ơi chân ôi ôi khi nhóm bưng bài xa mơ viên ở rộng thờ hôn hót lắm trời ca con làm con lắng chân để chi vấn chúa tâm chùa hoành hà ta kêu lũ quân má nghiêng mắn vai nhóm về sau
Mystery on the mix. Please welcome the PCD on the mix.